អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនអរលោកលោកស្រីជាទីគ្រប់ជាទីមេត្រីនៅថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានចាតារាចម្រៀងលោកខាត់ចែមហួសចិត្តចាមើលកែវនោះទៅចាធុងសំរាមនៅចិត្តបង្កាយមិនញ៉ឹងទទុកទេចាឃើញថាប្រិមិត្តពុកម៉ែបងប្អូនអរលោកលោកស្រីចានៅតែមានចាអ្នកសម្អាតចេះតែសម្អាតអ្នកមិនសម្អាតចេះតែមិនសម្អាតចាផ្លិចជារឿយៗផងដែរចាលោកខេមចាហួសចិត្តធុងសំរាមនៅចិត្តបង្កាយ មិនខ្ចីយកភ្នែកមើលសង្ស័យតាដើរអត់បើភ្នែកទេមើលទៅចាតារាចម្រៀងសំលេងស្អកលោកខេមបានដើរចេញពីផលិតកម្មថោនផ្លាស់ប្ដូរត្រនំទៅរស់នៅជុំតនច័ន្ទសីមានៅផលិតកម្មកលាសីនវត្រានិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជន បាទយោងតាមករណីFacebookរបស់តារាប្រុសរូបនេះចាតារាចម្រៀងរូបនេះចាសំទោសពុកម៉ែបងប្អូនចាប្រតិកម្មយ៉ាងខ្លាំងចំពោះអ្នកដែលមានចាដៃកាន់របស់ញ៉ាំពេញដៃចាមាត់ទំពាមិនឈប់តែអត់ចាពេលញ៉ាំហើយមិនព្រមយកទៅបោះចោលនោះទេ ดาราประรุกนี้บ้านบังฮอสาธามันบรรโตเตปันไตโดยจีเปียเกนิยิธาสำรามเวียมันกลัวออยสอบโดยเนี่ยเจ้าสำรามเตละมองพเนรลักไฮโจรวมสำอาดจะประเตยเยิงเตียงออกนี้พองได้ยังนามิงก็มีนบองโอนจีจรานบ้านโจรวมประตกรรมจมพูปัญหานี้ปรุธานี้ គឺជាដែលពួកយើងទាំងអស់គ្នាត្រូវចូលរួមដើម្បីឲ្យប្រទេសមួយនេះមានចាគ្មានសម្រាមចាពុកម៉ែបងប្អូននិងមានសុខភាពល្អបរិស្ថានល្អទៅចាសុខភាពរបស់យើងចាល្អផងដែរបើយើងគ្មានបរិស្ថានល្អសុខភាពយើងក៏មិនល្អដែរប្រិមត្តពុកម៉ែបងប្អូនដូច្នេះហើយចាចូលរួមសម្អាតទាំងអស់គ្នាចា ឃើញថាប្រិមត្តពុកម៉ែបងប្អូនចាព័ត៌មានក៏បានបញ្ចប់ទៅហើយនាងខ្ញុំក៏សូមអរគុណរកការតាមដានរបស់ប្រិមត្តពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា